សេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាស្ដេចអំពីការបន្តរោគខ្ញករណីឆ្លងកូវីដ -19 ការកាន់ឡើងនៃអ្នកបាត់បង់ជីវិតដោយសារកូវីដ -19 សរុប1106អ្នកហើយយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលស្ដេចអំពីការប្រជុំមុខ និងក াহ ោបន្តកោះក្នុងនៃការដាននៃជំងឺโควิด -19 គឺជាការប្រយុទ្ធបារំរបស់រាជរដ្ឋាភិបាលថ្ងៃនេះกระทรวงបានបន្តការរកឃើញករណីឆ្លងโควิด -19 ថ្មីមានចំនួន845នាក់ករណីជាសះស្បើយថ្មីមានចំនួន975នាក់ករណីនាំចូលថ្មីមានចំនួន315នាក់ករណីបាត់បង់ជីវិតថ្មីមានចំនួន30នាក់ មកត្រឹមថ្ងៃទី18ខែកក្កដាឆ្នាំ2021នេះករណីឆ្លងសរុបមានចំនួន67181នាក់ករណីជាសះស្បើយសរុបមានចំនួន58930នាក់ករណីនាំចូលសរុបមានចំនួន6315នាក់ករណីបាត់បង់ជីវិតសរុបមានចំនួន1106នាក់ ជាងឃ ouais calves ើញថ <tribut ាការរីដាលនៃជ <tribut> ំងឺ COVID-19 កំពុងតែប្រឈមនឹងហានិភ័យខ្ពស់ការឆ្លងរីដាលវាអាចហួសពីបន្ទាត់ក្រហមដូច្នេះសូមអើប្រជាពលរដ្ឋយើងទាំងអស់គ្នាបន្តការប្រុងប្រយ័ត្នបន្តខ្លួនជាពិសេសជាវិញការឆ្លងនៅក្នុងគ្រួសារឬឆ្លងបន្តទៅមិត្តភ័ក្ដិដែលជាការឆ្លងរីដាលដល់សហគមន៍យើងទាំងមូដូច្នេះសូមបន្តអនុវត្តនៅវិធានការរបស់ក្រសួងសុខាភិបាលនិងសេចក្ដីណែនាំរបស់រាជរដ្ឋាភិបាល បីកុំបីការពារតាមដោយសកម្មយើងទាំងអស់គ្នា